ខេត្តចំនួន 2 ទទួលបានរោងចក្រដំឡើងរថយន្ត ដ៣ សរុបទុនវិនិយោគ ជិត 40 លានដុល្លារអាមេរិក បច្ចុប្បន្នការប្រើប្រាស់រថយន្តនៅក្នុងប្រទេសកម្ពុជាកំពុងមានការពេញនិយមខ្លាំងមែនទែន ដោយហេតុផលនេះហើយបានធ្វើឲ្យក្រុមហ៊ុនផលិតរថយន្តមួយចំនួនមានការចាប់អារម្មណ៍នៅក្នុងការវិនិយោគបង្កើតរោងចក្រដំឡើងរថយន្តនៅក្នុងប្រទេសកម្ពុជាផ្ទាល់តែម្ដង ជាក់ស្ដែងនាពេលថ្មីៗនេះក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC បានអនុម័តគម្រោងបង្កើតរោងចក្រដំឡើងរថយន្តចំនួន 2ដែលមានទីតាំងនៅក្នុងខេត្តកោះកុងមួយ
37កដោតសញ្ញា3លានដុល្លារឯណោះហើយនៅក្នុងនោះក៏បានបង្កើតឱកាសការងារជិត 1,000 កន្លែងផងដែរសម្រាប់ប្រជាជនកម្ពុជាតាមរបាយការណ៍ពី CDC ក្រុមហ៊ុនដែលបង្កើតរោងចក្រដំឡើងរថយន្តនៅកម្ពុជានោះរួមមានទី1ក្រុមហ៊ុន OMA Automotive Cambodia Co Ltd គម្រោងបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវជាតិលេខ5ភូមិសារវ័នឃុំស្នាអន្សាស្រុកក្រកខេត្តពោធិ៍សាត់មានទុនវិនិយោគចំនួន21លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន441កន្លែងហើយយោងតាមព័ត៌មានដែលទទួលបានកន្លងមករោងចក្រនេះនឹងដំឡើងរថយន្ត Mark Ford ទី2ក្រុមហ៊ុន EM Automobile Co Ltd គម្រោងបង្កើតរោងចក្រផ្គុំដំឡើងគ្រឿងចក្ររថយន្តសណ្ដោងនិងរថយន្តដឹកទំនិញធុនធ្ងន់គ្រប់ប្រភេទដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវជាតិលេខ48ភូមិឈូកឃុំជីខលឺស្រុកស្រែអំបិលខេត្តកោះកុងមានទុនវិនិយោគចំនួន16កដោតសញ្ញា3លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន515កន្លែង